ជំរាបសួរបងប្អូនជនរួមជាតិទីគោរពថ្ងៃនេះគឺជាថ្ងៃសុខ9រោចខែអាសត៍ឆ្នាំមូមីឆោស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី12ខែតុលាគ្រិស្តសករាជ2019នៅពេលនេះសូមអញ្ជើញបងប្អូនជនរួមជាតិតាមដានទស្សនាព័ត៌មានសង្ខេបនៅថ្ងៃនេះដោយតទៅជនរងគ្រោះដោយសារជម្លោះដីធ្លីក្នុងរាជធានីភ្នំពេញប្រមូលគ្នាតវ៉ាដាក់ញត្តិស្នើមិនឲ្យរដ្ឋាភិបាលកម្ពុជាទទួលយកជនភៀសខ្លួនពីប្រទេសអូស្ត្រាលី លោកអ្នកនាងជាទីមេត្រីការពិព្រឹកមិញនេះព្រះសង្ឃយុវជននិងប្រជាពលរដ្ឋរងគ្រោះដោយសារចំនួនដីធ្លីក្នុងរាជធានីភ្នំពេញបានប្រមូលផ្តុំគ្នាតវ៉ាដាក់ញត្តិនៅស្ថានទូតអាមេរិកទីស្តីការគណៈរដ្ឋមន្ត្រីសហគមន៍អឺរ៉ុបអង្គការសហប្រជាជាតិនិងស្ថានទូតអូស្ត្រាលីដើម្បីស្នើឲ្យភាគីទាំងនេះជួយជំរុញរដ្ឋាភិបាលលុបចោលកិច្ចព្រមព្រៀងទទួលយកជនភៀសខ្លួនពីប្រទេសអូស្ត្រាលីមករស់នៅប្រទេសកម្ពុជា ការដាក់ញត្តិកាលពីព្រឹកមិញនេះផ្ដើមចេញពីស្ថានទូតអាមេរិកប៉ុន្តែត្រូវបានកងកម្លាំងសន្តិសុខខណ្ឌដូនពេញបិទផ្លូវរារាំងនិងប្រាក់ដំបងឆក់បំបែកហេតុការណ៍នេះបានធ្វើឲ្យមានការប៉ះទង្គិចគ្នាមួយរយៈពេលខ្លីនៅត្រង់ចំណុចមុខទីស្តីការគណៈរដ្ឋមន្ត្រី ពីប៉ះទង្គិចគ្នាមួយរយៈពេលខ្លីនៅមុខទីស្តីការគណៈរដ្ឋមន្ត្រីរដ្ឋសាស្ត្រជំនួយដេតលីនៅតែព្យាយាមចូលដំណាងទីស្តីការគណៈរដ្ឋមន្ត្រីដើម្បីដាក់ញត្តិរួចបន្ទាប់មកដាក់ដង្ហែក្បួនឈ្មោះទៅកាន់សហគមន៍អឺរ៉ុបអង្គការសហប្រជាជាតិនិងស្ថានទូតអូស្ត្រាលីនៅពេលដែលដាក់ញត្តិចប់សពគ្រប់ហើយក្រុមអ្នកតវ៉ានៅតែប្រមូលផ្តុំគ្នាមុខស្ថានទូតអូស្ត្រាលីហើយស្រែកទាមទារឲ្យរដ្ឋាភិបាលអូស្ត្រ
កម្ពុជា
ខ្ញុំសូមជម្រាបថាខ្ញុំមិនមែនជាប្រធានគណៈកម្មាធិការអន្តរជាតិទេខ្ញុំគោរពសិទ្ធិមនុស្សផងមែនទេបងប្អូនអញ្ចឹងហើយជនជាតិអូស្ត្រាលីយើងត្រូវតែប្រឆាំងជាដាច់ខាតមិនឲ្យមកនៅរស់នៅក្នុងប្រទេសខ្មែរទេព្រោះថាប្រថាប្រដៅអូស្ត្រាលីកំពុងតែរំលោភសិទ្ធិមនុស្សដោយរដ្ឋាភិបាលប្រទេសកម្ពុជាដែរមែនទេបងប្អូន អង្គការសារព័ត៌មានអន្តរជាតិប្រតិកម្មនឹងការបាញ់សម្លាប់អ្នកកសែតខ្មែរបាយងតាមគេហទំព័រ VOA បានចុះផ្សាយថាក្រុមអង្គការសារព័ត៌មានសហរដ្ឋអាមេរិកនិងអង្គការធំធំមួយចំនួនទៀតបានថ្លែងថាការបាញ់សម្លាប់អ្នកសារព័ត៌មានខ្មែរម្នាក់គឺជាការបង្ហាញការរឹតត្បិតសេរីភាពសារព័ត៌មានអាមេរិកសារព័ត៌មានឬបញ្ហាសិទ្ធិមួយចំនួនដូចជាបញ្ហាកាប់ឈើខុសច្បាប់នេះដែរគេហទំព័ររ៉ាដានេះបានបញ្ជាក់ឲ្យដឹងតាមរយៈអ្នកស្រី
នយោបាយរបស់សហរដ្ឋអាមេរិកហៅថា Freedom House បានអះអាងថាការបាញ់សម្លាប់អ្នកកសែតដែលស្រាវជ្រាវអំពីការកាប់ឈើខុសច្បាប់នេះជារឿងខកចិត្តខ្លាំងណាស់អ្នកស្រីបានថ្លែងថាក្នុងប្រទេសដែលប្រព័ន្ធផ្សព្វផ្សាយស្ទើរតែទាំងអស់ស្ថិតក្រោមការគ្រប់គ្រងរបស់រដ្ឋគណៈបកគ្រប់គ្រងប្រទេសនិងរដ្ឋាភិបាលនោះគេគូសស៊ើបអង្កេតឲ្យបានដិតដល់ អ្នកស្រីបានចាត់ទុកថាការបាញ់សម្លាប់នេះគឺជាទម្រង់នៃការចាប់ពីរត់ដ៏អាក្រក់ដោយអះអាងថាការបាញ់សម្លាប់នេះកើតឡើងមិនគួរជារឿងភ្ញាក់ផ្អើលខ្លាំងពេកទេដោយសារការបាញ់សម្លាប់នេះធ្លាប់កើតឡើងចំពោះអ្នកកសែតផ្នែកបរិស្ថានព្រៃឈើនេះគឺលោកហងសេរីឧត្តមនិងលោកឈុតវុធីសកម្មជនឆ្នាំការពារព្រៃឈើកាលពីឆ្នាំ2012ដែរលោក លោកប៉ូឌីសអ្នកសម្របសម្រួលកម្មវិធីគីកាទីជួយប្រជាជនលីសបានអះអាងថាលោកសង្កេតឃើញថាមានអ្នកកសែតត្រូវគេសម្លាប់ចាប់ដាក់គុកនិងគំរាមកំហែងដោយសារការចោះយកព័ត៌មានអំពីការរុករករ៉ែនិងការបំផ្លាញព្រៃឈើខុសច្បាប់ហើយរឿងនេះគ្រប់គ្នាទទួលស្គាល់ថាចំណុចនេះប្រទេសកម្ពុជាគ្មានសេរីភាពសារព័ត៌មានប៉ុន្មានទេហើយថែមទាំងអាក្រក់ថែមទៀត សារព័ត៌មានសេរីដែលរាយការណ៍អំពីការកាប់ឈើខុសច្បាប់អាចបញ្ឈប់ការកាប់ឈើខុសច្បាប់ឬអាចនាំអ្នកកាប់ឈើទាំងនោះមកកាត់ទោសដាក់ពិន័យឬដាក់គុកឬក៏យ៉ាងហោចណាស់ក៏បញ្ឈប់ការកាប់ឈើផងដែរតែប្រសិនបើគេមិនអនុញ្ញាតឲ្យអ្នកកសែតរាយការណ៍ទេពេលនោះការកាប់បំផ្លាញព្រៃឈើនឹងបន្តកើតមានហើយរឿងនេះក៏វាកើតឡើងដោយគ្នាចំពោះសកម្មភាពខុសច្បាប់ដទៃទៀតក្នុងប្រទេសកម្ពុជាដែរលោកប៉ូឌីស បានជំរុញដល់អាជ្ញាធរឲ្យបញ្ចប់វប្បធម៌គ្មានទោសពេកក្នុងប្រទេសកម្ពុជាហើយបានថ្កោលទោសការបាញ់សម្លាប់នេះហើយអ្វីដែលហៅថាវប្បធម៌រួចទោសនោះវាពិតជាមានទំហំធំធេងសម្រាប់អ្នកដែលចង់សម្លាប់អ្នកកសែតដែលត្រូវបានយកមកកាត់ទោសក្នុងប្រទេសកម្ពុជាអ្នកកសែតយ៉ាងតិច 12អ្នកដែលត្រូវសម្លាប់តាំងពីទសវត្សរ៍1960កន្លងមកតែមានជនដែលដល់តិចតួចណាស់ដែលត្រូវបានគេចាប់ខ្លួនមកផ្តន្ទាទោស ទោះជាមន្ត្រីអាជ្ញាធរបានអះអាងថាគ្មានសំណុំរឿងណាមួយត្រូវបានបិទការស៊ើបអង្កេតក៏ដោយលោកធីគូម៉ានាយកផ្នែកតស៊ូមតិនៃអង្គការសិទ្ធិមនុស្សអន្តរជាតិឈ្មោះ Amnesty International ប្រចាំការិយាល័យក្នុងរដ្ឋធានីវ៉ាស៊ីនតោនបានថ្លែងថាជាអកុសលវប្បធម៌គ្មានទោសពៃបានកើតឡើងជាច្រើនឆ្នាំហើយដែលសារមានអ្នកខ្លះគេចផុតពីការកាត់ទោសពាក់ព័ន្ធនឹងការកាប់សម្លាប់ក្នុងរបបខ្មែរក្រហមលោកបានចាត់ទុកថាការសម្លាប់អ្នកកសែតជាទង្វើគ្រោះថ្នាក់ ដែលលោកទទួលឲ្យរដ្ឋាភិបាលស៊ើបអង្កេតហើយនឹងការពារអ្នកកសែតប្រទេសណាក៏ដោយនៅពេលដែលសារព័ត៌មានមន្ត្រីគេអនុញ្ញាតឲ្យរាយការណ៍ដោយសេរីហើយពួកគេត្រូវគេបិទមាត់នោះរឿងនោះមានន័យថាវាជារឿងអាក្រក់សម្រាប់អនាគតប្រទេសនោះហើយក្នុងរឿងនោះគឺពេលណាទេតែយើងទទួលដោយរដ្ឋាភិបាលកម្ពុជាឲ្យធានានឹងការពារអ្នកកសែតលោកថ្លែងថាការសម្លាប់នេះគឺធ្វើឲ្យមានការចាប់ពីរត់ដោយខ្លួនឯង ហើយបញ្ហាមួយចំនួនមិនត្រូវបានគេរាយការណ៍សេរីភាពផ្សេងៗទៀតត្រូវរឹតបន្តបញ្ហារបស់សាធារណជនដែលជារឿងត្រូវផ្សព្វផ្សាយត្រូវរៀបរៀងផងដែរប្រទេសកម្ពុជាត្រូវគេចាត់បញ្ចូលថាជាប្រទេសគ្មានសេរីភាពសារព័ត៌មានប៉ុន្មានឆ្នាំជាប់ៗគ្នាដោយសារការសម្លាប់អ្នកកសែតនិងសកម្មជនឬការចាប់ដាក់គុកជាដើមនោះសូមរំលឹកថាលោកតាំងត្រីអាយុ 48ឆ្នាំជាអ្នកកសែតបញ្ចប់កិច្ចសន្យានឹងជាសមាជិកសមាគមសារព័ត៌មានខ្មែរអ្នកប្រជាធិបតេយ្យ ត្រូវបានជន់ដៃដល់មានគ្នា 3 នាក់បាញ់ដោយកំភ្លើងខ្លីមួយគ្រាប់ចំថ្ងាសកាលពីថ្ងៃអាទិត្យបណ្ដាលឲ្យស្លាប់ភ្លាមៗនៅនឹងកន្លែងកើតហេតុដែលស្ថិតនៅតំបន់ត្រពាំងត្រាចភូមិខ្សំក្រៅឃុំខ្សំស្រុកស្នួរខេត្តក្រចេះជនសង្ស័យទាំង 3 ត្រូវបានប៉ូលីសផ្ដន់អត្តសញ្ញាណ
ក្នុងនោះមានឈ្មោះឡានារុងអាយុ32ឆ្នាំជាអតីតមន្ត្រីយោធាខេមរៈមណ្ឌលគិរីឈ្មោះខំភក្តីអាយុ២៥ឆ្នាំជាមជ្ឈមណ្ឌលរថយន្តដែលជិះធ្វើសកម្មភាពនៅជាមន្ត្រីនគរបាលខេត្តរតនគិរី លោកសុនឆៃស្នើឲ្យសិបអង្កេតភាពមិនប្រក្រតីនៃការប្រាស្រ័យថាវិការក្នុងសភាតាមការចុះផ្សាយរបស់គេហទំព័រអាស៊ីសេរីបានឲ្យដឹងថាស្ថាប័នសភាដែលជាស្ថាប័នកម្ពុជារបស់រដ្ឋក្នុងការតាក់តែងនិងអនុម័តសេចក្តីព្រៀងច្បាប់ផ្សេងៗសម្រាប់រដ្ឋាភិបាលអនុវត្តនឹងជាស្ថាប័នបែងចែកថាវិការជាសម្រាប់ស្ថាប័ននីមួយៗប្រែប្រែនោះត្រូវបានគេរកឃើញថាស្ថាប័ននេះមានភាពមិនប្រក្រតីក្នុងការប្រាស្រ័យថាវិការនិងដាក់ខ្សែស្រឡាយរ
ក្រុមហ៊ុនបានបញ្ជាក់ថាបច្ចុប្បន្ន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 ក្រុមហ៊ុនបានបញ្ជាក់ថាបច្ចុប្បន
ហើយក៏ជាការបង្ហាញពីការប្រឹងប្រែងរបស់សហរដ្ឋអាមេរិកនឹងការចំណាយផ្សេងៗទៀត របាយការណ៍ចំណាយឆ្នាំ 2014 និងក្រុងចំណាយឆ្នាំ 2015ដែលវិទ្យុអស៊ីសេរីទទួលបាន គឺថវិកាដែលសភាប្រើប្រាស់ឆ្នាំ 2014 មាន ជាង 29 លាន ដុល្លារ សហរដ្ឋ អាមេរិក និងក្រុងចំណាយក្នុងឆ្នាំ 2015 ជាង 43 លាន ដុល្លារ សហរដ្ឋ អាមេរិក នៅក្នុងរបាយការណ៍នេះបានរៀបរាប់ការទិញសម្ភារៈផ្សេងៗ ដូចជា ការចំណាយលើប្រេងឥន្ធនៈនិងប្រេងរំអិលសម្រាប់ថ្នាក់ដឹកនាំគណៈកម្មការនិងបេសកកម្ម 1,200,000 ដុល្លារ សម្ភារៈគ្រប់គ្រងសម្អាតនិងអនាម័យជាង 43,000 ដុល្លារ សម្ភារៈគ្រប់គ្រងផ្នែករដ្ឋបាលជាង 600,000 ដុល្លារ សហរដ្ឋ អាមេរិក និងសម្ភារៈផ្សេងៗទៀត នៅក្នុងរបាយការណ៍នេះមិនបានរៀបរៀងមុខទំនិញនិងដាក់តម្លៃនីមួយៗនោះទេលោកនស្នាលោកឈៀមយាបប្រធានគណៈកម្មការសេដ្ឋកិច្ចហិរញ្ញវត្ថុនៅសវនកម្មនៃរដ្ឋសភាបង្កើតគណៈកម្មការមួយដើម្បីធ្វើការសិបអង្កេតអំពីការចំណាយទាំងនេះ លោកបញ្ជាក់ថាក្រៅពីការចំណាយក៏មានការដាក់កូនក្មួយបម្រើការនៅអគ្គនាយកដ្ឋានហិរញ្ញវត្ថុដែរ លោកសុនឆៃបានរៀបរាប់ថាលោកមិតការ៉េនដែលជាអតីតអគ្គនាយកហិរញ្ញវត្ថុនឹងរដ្ឋបាលនោះគឺដាក់កូនប្រសារលោកជាអគ្គនាយករង តែបច្ចុប្បន្នកូនប្រសារលោកឈ្មោះហុងវិចិត្របានឡើងចំនួនរូបលោកបន្តពីលោកផ្លាស់ចេញទៅជាអគ្គលេខាធិការរងនៃរដ្ឋសភានិងប្អូនបង្កើតកូនក្មួយជាច្រើនទៀតលោកសុនឆៃអំពាវនាវឲ្យស្ថាប័នប្រចាំអំពើពុករលួយចង់ធ្វើការសិបអង្កេតអំពីបញ្ហានេះលោកសុនឆៃលើកឡើងថាបើសិនជាបោះសម្អាតអំពើពុករលួយនេះបាននឹងយកថាវិការទាំងនេះទៅរៀបចំការិយាល័យដំណាងរាជនៅតាមបណ្ដាខេត្តនីមួយៗវិញ ព្រោះការិយាល័យដំណាងរាជទាំងនោះគ្មានបុគ្គលិកធ្វើការនិងបិទទ្វារស្ទើរតែទាំងអស់សង្គមស៊ីវិលជំរុញចុះផ្សាយរបស់គេហទំព័រថ្មីៗបានឲ្យដឹងថាក្រុមសង្គមស៊ីវិលជំរុញឲ្យរដ្ឋាភិបាលកម្ពុជាលុបបំបាត់អំពើពុករលួយប្រកបដោយប្រសិទ្ធភាពដើម្បីខ្លាយជាសមាជិកនៃភាពជាដៃគូរដ្ឋាភិបាលបើកទូលាយOGP ឲ្យអាចជួយកម្ពុជាឲ្យទទួលបានការអភិវឌ្ឍដែលមានចីរភាព ការជំរុញរបស់សង្គមស៊ីវិលនេះគឺធ្វើឡើងក្នុងសិក្ខាសាលាស្ដីពីភាពជាដៃគូរដ្ឋាភិបាលបើកទូលាយនៅព្រឹកថ្ងៃប្រហ័ននេះនៅសន្តិការសានវេសារៈប្រយោជន៍ចំនួន 5 ចំណុចដែលក្រុមសង្គមស៊ីវិលមើលឃើញថាកម្ពុជានឹងទទួលបានប្រសិនបើកម្ពុជាបានក្លាយជាសមាជិកនៃភាពជាដៃគូរដ្ឋាភិបាលបើកទូលាយហៅកថា OGP Open Government Partnership ផលប្រយោជន៍ទាំង 5 នោះរួមមាន 1 បង្កើតទំនុកទុកចិត្តរវាងរដ្ឋាភិបាលនិងប្រជាពលរដ្ឋ 2 លើកកម្ពស់កិត្តិយសប្រទេសក្នុងការអភិវឌ្ឍប្រកបដោយនិរន្តរភាព 3 លើកកម្ពស់សមភាពក្នុងសង្គម 4 កំណើនសេដ្ឋកិច្ចក្នុងប្រទេសនិង 5 ធានានិរន្តរភាពនៃការអភិវឌ្ឍជាដើមយុវប្រតិបត្តិគណៈកម្មាធិការសហប្រតិបត្តិការដើម្បីកម្ពុជា CCC បានថ្លែងនៅក្នុងសិក្ខាសាលានោះថា ដើម្បីខ្លាចជាសមាជិកនៃភាពជាដៃគូរដ្ឋាភិបាលបើកទូលាយកម្ពុជាត្រូវមានដំណាលភាពថាវិការជាតិនិងថ្នាក់ក្រោមជាតិការបោះជំហរព័ត៌មានឲ្យទូលាយនិងជាពិសេសគឺការលុបបំបាត់អំពើពុករលួយឲ្យមានប្រសិទ្ធភាពដើម្បីលើកកម្ពស់ភាពជាទុកចិត្តគ្នាជាមួយដៃគូអភិវឌ្ឍនានាក្នុងការអភិវឌ្ឍប្រទេសលោកបន្តថាលោកយល់ថាគុណតម្លៃសំខាន់របស់ភាពជាដៃគូរដ្ឋាភិបាលបើកទូលាយហៅកថា OGP នេះគឺជាការជំរុញឲ្យរដ្ឋាភិបាលបង្កើនការប្រតិបត្តិការប្រកបដោយការទទួលខុសត្រូវខ្ពស់ដោយមានការចូលរួមពីអង្គការសង្គមស៊ីវិលភាពបើកចំហរព័ត៌មានរបស់រដ្ឋាភិបាលដោយមានដំណាលភាពពាក់ព័ន្ធថាវិការរដ្ឋប្រតិបត្តិការនានាជាដើមនិងទាមទារឲ្យមានការចូលរួមពីប្រជាពលរដ្ឋក្នុងការអភិវឌ្ឍប្រទេស
មុននឹងរដ្ឋាភិបាលសម្រេចចិត្តតាក់តែងគណៈនយោបាយអ្វីមួយអ្នកតាមដានស្ថានភាពសង្គមលោកកែមលីយល់ឃើញថាភាពជាដៃគូរដ្ឋាភិបាលបានកម្ពុជាទទួលបានការអភិវឌ្ឍដ៏ដំណាលភាពកណនីយភាពអភិបាលកិច្ចល្អដែលអាចឈានដល់ការលុបបំបាត់អំពើពុករលួយប្រកបដោយប្រសិទ្ធភាពបានលោកបន្ថែមថាខ្ញុំសូមពន្យល់ថា OGP នេះគឺគ្រាន់តែយន្តការមួយដែលជួយរដ្ឋាភិបាលក្នុងការអភិវឌ្ឍប្រទេសមិនមានអ្វីដែលរដ្ឋាភិបាលត្រូវព្រួយបារម្ភនោះទេហើយរដ្ឋាភិបាលខ្លួនឯងត្រូវមើលនិងត្រួតពិនិត្យឡើងវិញផងថាតើ OGP នេះសម្រាប់រដ្ឋាភិបាលឬក៏ជួយរដ្ឋាភិបាលក្នុងដំណើរការអភិបាលកិច្ចល្អក្នុងប្រទេសសង្គមស៊ីវិលសង្ឃឹមថារដ្ឋាភិបាលនឹងគិតគូរចំណុចទាំងអស់នេះដើម្បីខ្លាចជាសមាជិកនៃភាពជាដៃគូរដ្ឋាភិបាលបើកទូលាយស
ដែលមានប្រទេសចំនួន8ជាសមាជិកក្នុងនោះមានប្រទេសហ្វីលីពីនឥណ្ឌូនេស៊ីនិងកូរ៉េខាងត្បូងជាដើមព័ត៌មានខែប្រសេះហនុចៅក្រុមហ៊ុនរបស់ចិនថាកាប់ឈើអូសៀនជាតិរៀម បយ៉ុងតាមគេហទំព័រអូស៊ីសេរីបានចុះផ្សាយថាយុវរបស់ចិនឈ្មោះរៀមជាដែលទទួលបានសិទ្ធិវិនិយោគសម្បត្តិសេដ្ឋកិច្ចនៅតំបន់អូសៀនជាតិព្រះសីហនុរៀមថាបានកាប់ឈើអនាធិបតេយ្យផ្ទុយពីកិច្ចសន្យាដែលបានចុះកិច្ចព្រមព្រៀងជាមួយរដ្ឋាភិបាលបញ្ហានេះអភិបាលខេត្តព្រះសីហនុសន្យាពីនិតពីសកម្មភាពមិនប្រក្រតីនៃសកម្មភាពកាប់ឈើរបស់ក្រុមហ៊ុនយីជានៅក្នុងអូសៀនជាតិរៀមដើម្បីមានវិធានការ គេហទំព័ររដានីបានបញ្ថាំឲ្យដឹងតាមរយៈប្រជាពលរដ្ឋនៅឃុំរៀមស្រុកព្រៃនប់ខេត្តព្រះសីហនុនិងជាបុគ្គលិកក្រុមហ៊ុនយីជាបានប្រាប់ក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះថារាល់ថ្ងៃនេះក្រុមហ៊ុនយីជាបានកាប់ឈើអនាធិបតេយ្យនៅក្នុងអូសៀនជាតិរៀមពិតមែនបុគ្គលិកក្រុមហ៊ុនយីជាថ្លែងថាសកម្មភាពរបស់ក្រុមហ៊ុនយីជាហាក់មានភាពអាកំបាំងព្រោះនៅក្នុងបរិវេណក្រុមហ៊ុននេះគឺមិនអនុញ្ញាតឲ្
សម្បីតអាញាធមូលដ្ឋានឬមន្ត្រីសង្គមស៊ីវិលជាដើមក៏បញ្ហានេះកាលពីថ្ងៃទី18តុលាទីហានដែរប៉ុស្តិ៍ត្រួតពិនិត្យរបស់ក្រុមហ៊ុនយិជាបានហាមមិនឲ្យសមាជិកក្រុមប្រឹក្សាឃុំរៀមដែលជួនដំណើរមន្ត្រីអង្គការលីកាដូនិងអាតហុកដើម្បីចូលជួបពលរដ្ឋរស់នៅតាមភូមិមួយចំនួនមានទីតាំងក្នុងបរិវេណក្រុមហ៊ុនយិជាទេព្រោះជាបទបញ្ជាមេនិងក្រុមហ៊ុនអ្នកខ្លុំមើលការរំលោភសិទ្ធិមនុស្សរបស់អង្គការលីកាដូប្រចា
rung, gum and amanu chin chok from paravan crum hon ye cheer, tam plug a suit, dicrum honis tapana, but met. Bung time learning, crum hon ye cheer, but chip bang capture a crum ocean cheer rim, dicrum honi, the two bands set vinny yoke, and by song some long same saying a crum crum hon time tear. Montrey said Manu Rub Nip behind Montel song site and post a camera paper about crum hon ye cheer, tap man and work toy picket from prayer vinny yoke to moir or tappy bath. Los not lock happy bath hypers and no, be separate mood near a tappy bath. ជួយសពអង្គការចំពោះសកម្មភាពក្រុមហ៊ុនយេជាដែលមានជាទូរីសឹមឌីវេឡបមែនរបស់សម្រេចថាចិនបានទទួលសិទ្ធិពីរដ្ឋាភិបាលកម្ពុជាសម្រាប់វិនិយោគអភិវឌ្ឍវិស័យទេសចរក្នុងឧស្សាហកម្មព្រះសីហនុរាមនៅថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2008ដែលមានទំហំផ្ទៃដីសរុបចំនួន 3,300 ហិកតា Ning Kyum Rosmaria, sometimes not Kunyan Chitre, and Polon and England Bantu snack with Tini, Tampi Dam the Hot Tip and Chop. Some Kun, some Korupli.